នេះគឺជាវិធីធ្វើជ្រក់ល្ហុងឲ្យស្រួយហើយអាចយកទៅញ៉ាំជាមួយនឹងប៉ាំងប៉ាតេសាច់ពណ៌អៅឬក៏បៃសាឡារីណាគ្រឿងផ្សំដែលខ្ញុំនឹងយកមកប្រើគឺល្ហុងមួយចំរៀងកាត់មួយមើមហើយនឹងករសឆ្មាបីផ្លែជាដំបងគឺយើងត្រូវឈូសល្ហុងហើយនឹងក َر រត់ឲ្យទៅជារស្័យទុយទុយបែបនេះដើម្បីធ្វើឲ្យល្ហុងនឹងស្រួយគឺយើងត្រូវយកទឹកមួយចန်ដែកចាក់អំអម្បលពីរស្លាបព្រាចូលទៅក្នុងទឹកនឹងហើយកោឲ្យអំអម្បលនឹងរលីឲ្យសពចូលគ្នា បន្តមកគឺយើងដាក់លហុងឲ្យនឹងកូនដាច់ឈូសហើយនឹងចូលទៅក្នុងចាននេះដាក់ត្រាំបែបនឹងរយៈពេល2ម៉ោងបន្តមកគឺយើងយកលហុងឲ្យនឹងកូននឹងយកមកលាងសម្រះឲ្យអស់ជាដំបាល់ចេញស្រឹងដាក់ក្នុងកញ្ឆៃបន្តមកយកត្រាក់ក្នុងទូតករយៈពេល30នាទីខ្ញុំបញ្ជាក់តិចដាក់ក្នុងទូតកខាងអត្រជាលមិនខាងកកហ្នឹងបងប្អូន បន្ទាប់ពីខ្ញុំបានអ្នកលះហងនឹងចូលទៅក្នុងទូទឹករយៈពេល30នាទីហ៎គឺថាលះហងនឹងគឺថាស្រស់ទឹកអស់ហើយហើយគឺថាឡើងស្រួយខ្ញោកហ្មងណាឥឡូវនេះគឺយើងមកលាងគ្រឿងដើម្បីយកទៅលាងជ្រុះលះហងនឹងខ្ញុំដាក់ខ្ទឹមចំនួន5កំពឹសធំៗគ្រោះឆ្មា3ផ្លែហើយនឹងសក់5ផ្លែខ្ទឹមហើយនឹងទៅសក់នឹងបងប្អូនអាចដាក់ប៉តិមានប៉ុណ្ណាក៏បានតាមតែបងប្អូនចូលចិត្តណាទឹកគឺច្រើនណាបើសិនជាបងប្អូនគាត់មានខ្ទឹមក្ហមដាក់ខ្ទឹមក្ហមគឺគឺថារត់តែឆ តែញោមអត់មានចឹងញោមបានដាក់ខ្ទឹមចិញ្ច្រំឲ្យຫມត់តតែមកដាក់ចូលក្នុងចំណែកធំមួយចាក់សកសលចំនួន50ស្លាបព្រាបាយចូលបន្តមកចាក់អំបិលចំនួនកន្លះស្លាបព្រាបាយហើយខ្ញុំបាច់គ្រួចឆ្មាតែយើងត្រៀមយកមកទុកនឹងចំនួន3ផ្លែហ្នឹងចូលគ្នាទៅក្នុងចំណែកហ្នឹងទៅបន្តមកទៀតគឺយើងចាក់ទឹកត្រីចំនួន1ស្លាបព្រាបាយគោចូលគ្នាឲ្យសពបន្តមកភ្លុកមើលព្រៃផ្អែមតាមចំណងចំណោចចិត្ត momentum ke yeung nak lahong da yeung ban triem ruoch hai <laughs> nang choul te knong krueang da yeung leay hai nang chrobach choul khnie aoy sam tae chak tro sak choul hai ko choul khnie aoy sam ruoch chea ka sraich meti ni da ke yeung aak yok te nyam phleam phleam kreu muoy ko yeung aak yok te tok knong tu techak tok nyam ban techak pel pe atat masen chea bong bon chong aoy chruok dang rieng chu montek bong bon aak tok knoe khang krau ryak pel muoy yup cham yo te nak hong tu techak kreu ko ជាបាញ់កោចឆ្មាឆែមដើម្បីឲ្យរៀងជួទៅយើងដាក់ចូលក្នុងទូត្រជាក់ទាំងម្ដងក៏បានខ្ញុំសូមបញ្ជាក់តិចបើសិនជាលហុងហ្នឹងបងប្អូនអត់យកទៅត្រាំទឹកអំបិលរយៈពេល2ម៉ោងទេលហុងហ្នឹងគឺថាអត់សូវស្រួយទេអញ្ចឹងបើសិនជាយើងត្រាំទឹកអំបិលបែបហ្នឹងទៅម្ហុងហ្នឹងជ្រក់លហុងយើងគឺថាស្រួយឆ្ងាញ់អញ្ចឹងណាខ្ញុំបញ្ជាក់តិចខ្ញុំមិនមែនជាចង់ភើទេបងប្អូនខ្ញុំគ្រាន់តែចែករំលែកឲ្យតែខ្ញុំធ្វើញ៉ាំនៅផ្ទះណា អរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះបើសិនជាបងប្អូនចូលចិត្តកុំភ្លេចជួយ Like ជួយ Share ហើយនឹង Comment នៅខាងក្រោមផងណាហើយបើសិនជាបងប្អូនណាគាត់តាមបាន Follow កុំភ្លេចជួយ Follow ម្នាក់មួយផងអរគុណច្រើនជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀត Bye bye